សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចា៎ខណៈពេលនេះនាងខ្ញុំមានអត្ថបទនៃព័ត៌មានមួយយកមកជម្រាបជូនមានចំណងជើងថាថ្ងៃនៃក្តីស្រឡាញ់តារាខ្មែរ5ដួងធ្វើរឿងរំភើបរំភើបជូនអ្នកពិសេសឃើញហើយគួរឲ្យសរសើរចា៎មុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃស្របពេលនឹងបុណ្យទិវានៃក្តីស្រឡាញ់បានចូលមកដល់នាថ្ងៃនេះគេក៏សង្កត់ឃើញនៅលើបណ្ដាញសង្គមមានមនុស្សជាច្រើនបានចូលរួមរីករាយជាមួយបុណ្យនេះដោយបានបង្ហោះបាច់ផ្កានិងសារជូនពរជាច្រើនផ្ញើទៅកាន់មនុស្សជាទីស្រឡាញ់របស់ខ្លួនមានដូចជាឪពុកម្ដាយបងប្អូនមិត្តភក្តិឬគូស្នេហ៍ជាដើមយ៉ាងណាមិញក្នុងចំណោមអ្នកទាំងអស់នោះគេបានក៏សង្កត់ឃើញតារាក្នុងស្រុកខ្មែរជាច្រើនផងដែរដែលបានបង្ហាញក្តីស្រឡាញ់ដល់មនុស្សជាទីស្រឡាញ់របស់ខ្លួនដូចជាការរៀបរាប់ខាងលើតើមានតារាណាខ្លះតោះតាមដានទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នាទី1តារាសម្ដែងញឹមចន្ទថននៅក្នុងថ្ងៃក្តីស្រឡាញ់នេះតារាស្រីញឹមចន្ទថនបានបង្ហាញក្តីស្រឡាញ់ទៅកាន់អ្នកម្ដាយរបស់ខ្លួនចា៎រួមជាមួយបងប្អូនដោយនាងបានទិញនំចាខូបដល់ធំមួយសម្រាប់អ្នកម្ដាយក្នុងថ្ងៃពិសេសនេះជាមួយការជូនពរដល់អ្នកមានគុណរបស់នាងដែលមានអត្តន័យជ្រាលជ្រៅស័ក្តិសមជាកូនម្នាក់ដ៏ល្អចាស់ទី2គឺតារាចម្រៀងឆនសវណ្ណរេតជារៀងរាល់ឆ្នាំតារាចម្រៀងសម្លេងស្រទន់ឆនសវណ្ណរេតតែងតែបង្ហោះបាច់ផ្កាសារជូនពរដល់ក្រុមគ្រួសារអ្នកម្ដាយចាស់ជាពិសេសអ្នកគាំទ្ររបស់លោកនៅក្នុងឱកាសនេះមិនខុសពីឆ្នាំរាល់ដងឡើយដោយថ្ងៃនៃក្តីស្រឡាញ់ឆ្នាំនេះតារាចម្រៀងឆនសវណ្ណរេតក៏បានបង្ហោះបាច់ផ្កាពណ៌ក្រហមស្រស់និងសារជូនពរផងដែរចាទី3គឺតារាចម្រៀងពេជ្រសោភាចំពោះតារាចម្រៀងពេជ្រសោភាក៏មិនខុសពីចាគឺមិនខុសគ្នាប៉ុន្មានដែរដោយនាងបានជូនកាដូជាប្រអប់ផ្កាដ៏ធំជូនម្ដាយរបស់នាងជាមួយនឹងពាក្យពេចន៍បានមានន័យថារីករាយថ្ងៃបុណ្យនៃក្តីស្រឡាញ់អរគុណម៉ែម៉ែជាមនុស្សស្រីដ៏អស្ចារ្យបំផុត Love you mom ចាទី4គឺអតីតតារាសម្ដែងស្រីហងម៉ារនីអតីតតារាសម្ដែងហងម៉ារនីក៏បានចូលរួមជាមួយថ្ងៃនេះដែរចាដោយនាងបានទិញអំណោយជារថយន្តស៊េរីទំនើបជូនដល់អ្នកមានគុណទាំងពីរជាមួយនឹងការដឹងគុណនិងសារជូនពរចាមិនអាចបំភ្លេចបានផងដែរចាទី5គឺតារាចម្រៀងខាត់ចែមសម្រាប់ថ្ងៃនៃក្តីស្រឡាញ់នេះដែរតារាចម្រៀងខាត់ចែមក៏បានបង្ហាញអារម្មណ៍ល្អនិងបានត្រៀមបាច់ផ្កាកុលាបក្រហមដ៏ធំសម្រាប់មនុស្សជាទីស្រឡាញ់របស់លោកផងដែរជាមួយនឹងសារដែលលោកបានបង្ហោះចាសំទោសគឺបានបង្ហោះថាសម្រាប់មនុស្សជាទីស្រឡាញ់បំផុតរបស់លោកចាfor my love ចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចិត្តសូមអរគុណសូមគោរពលា